ฮาราเวเคเมงอายุ14ឆ្នាំជនជាតិឥណ្ឌាបានទាយថាវីរុសកូរ៉ូណានឹងរលាយបាត់ទៅនៅថ្ងៃទី29អូសភាបាទនៅខែទៀតនេះទេបាទអភិគយ៉ាអានន្តអាយុ14ឆ្នាំបានទាយនៅក្នុងវីដេអូឃ្លីបមួយចំនួនតាំងតពីខែសីហាឆ្នាំទៅមិញមកម្លេះគេទាយថាពិភពលោកយើងនឹងឆ្លងកាត់មហន្តរាយធំធេងចាប់ពីខែវិច្ឆិកា2019ដល់ខែមេសា2020បាទលោកអ្នកអាចចូលទៅមើលវីដេអូឃ្លីបទាំងនោះរបស់អានន្តបាននៅក្នុងប្រព័ន្ធ YouTube ដោយសរសេរឈ្មោះរបស់កុមារអច្ឆរិយៈរូបនេះក្នុង Search Box របស់ YouTube គឺ Apigya Anand A B H IG Y A Abigya Rika Anand to say A N A N D Anand but clip ជាច្រើនជាភាសាខ្លឹងភាសាហិណ្ឌីតែក្មេងម្នាក់នេះពូកែអង់គ្លេសបាននិយាយអង់គ្លេសបានល្អច្បាស់លាស់ហើយឥតចាំបាច់មើលអីទាំងអស់ចេញមកប្រាវប្រាវខ្ញុំគិតថាមិនមែនជារឿងកំ plaign លេងសើចអីទេព្រោះក្មេងនេះពូកែខាងតារាសាស្ត្របាទរឿងផ្កាយរឿងអីហ្នឹងគេអាចអធិប្បាយស្អីៗបានច្រើនណាស់ចំពោះគំនិតរបស់ក្មេងនេះគេថាចំណុចសំខាន់គឺយើងត្រូវតែជឿលើព្រះជាម្ចាស់មិនថាអ្នកកាន់សាសនាអ្វីនោះឡើយអានន្តអធិប្បាយថាកូវីដគឺជាកម្មរបស់មនុស្សជាកម្មជាកម្មរបស់ក្រុមមនុស្សសម្រាប់ជាសមូហភាពអនន្តាបើយើងមានជំនឿពិតប្រាកដគឺគ្មានមេរោគណាអាចធ្វើអ្វីយើងបានឡើយបើយើងរក្សាអនាម័យរស់នៅក្នុងទីស្អាតគោរពព្រះអាទិត្យដែលជួយសម្លាប់មេរោគដែលសំខាន់គឺកុំផ្អើលកុំស្លន់ហើយសូត្រមន្តបូជាស្រីរាមश्री राम राम रामेति रमे रामे मनोरमे सहस्रनाम तत्तुल्यं राम नाम वरानने Let's keep chanting Lord Rama's name. Jai Ram, Jai Shri Krishna, Jai Shri Lakshmi Narasimha. បាទតើអានន្តយេត្រូវឬមិនត្រូវដែលថានៅចុងខែអូសភាមុខនេះមានរោគចង្រៃនេះវានឹងរលាយបាត់ទៅដោយឯងបាទមានឬមិនមែនយើងគ្មានជំរើសអ្វីក្រៅពីរងចាំមើលបាទថាតើទំនាស់ទំនាយរបស់កុមាររូបនេះឆុតឬមិនឆុតអរលោកនាងជាទីមេត្រីរឿងជំងឺ COVID-19 នេះបាទនឹងកំពុងតែបង្កឲ្យមានបញ្ហា1001ចម្ពោះមកលើភពផែនដីយើងពេលនេះគណៈដែលប្រទេសនានាកំពុងតែព្យាយាមស្វែងរកដំណោះស្រាយចំពោះបញ្ហាអាយុជីវិតរបស់ប្រជាជនគេហើយនឹងភាពគង់វង្សនៃសេដ្ឋកិច្ចរបស់គេផងនោះគេក៏កំពុងតែស្វែងរកអ្នកដែលគួរតែទទួលខុសត្រូវចំពោះមហាវិបត្តិលើកនេះផងដែរបើវាជាមហន្តរាយធម្មជាតិដូចជាព្យុះសង្ឃរារញ្ជួយផែនដីភ្នំភ្លើងផ្ទុះឬរលកយក្សស៊ូណាមីក៏ហីទៅចុះតែបើគេដឹងថាឬមួយ COVID-19 កើតពីការបង្កឡើងដោយមនុស្សឬមួយជាការធ្វេសប្រហែសរបស់ប្រទេសដែលជាប្រភពនៃគ្រោះអាសន្នក្នុងការទឿនមនុស្សជាតិដទៃឲ្យប្រុងប្រយ័ត្នគេច្បាស់ជាចាប់ឲ្យប្រទេសដែលជាប្រភពនៃសេចក្តីវិនាសអន្តរាយលើនេះសងជំងឺចិត្តគេជាពំខានទាំងអស់គ្នាដឹងថាវីរុសកូវីដផ្ដើមចេញពីអ៊ូហានរហូតដល់លោកប្រធានាធិបតីដូណាល់ត្រាំបានហៅមេរោគនេះថា Chinese virus ឥឡូវពិភពលោកខាងលិចគេងាកមកហៅវាថា CPP virus វិញគឺ virus បកចបកកុំមុនីចិនមានថាចិនខឹងយ៉ាងណាក៏ដោយហើយក៏ខំប្រឹងប្រើលុយកាក់រាប់រយលានដើម្បីធ្វើការឃោសនានៅលើប្រព័ន្ធ Facebook និង Twitter
ขนองสักได้เพียเยี่ยมบ่มเพิ่นมาแตะสาธารณชนทาเช่นแม่นๆจะดามกำนาดระบอกโคโรนานี่เต้ก็ได้เจ้าทำไมๆนี่รัฐบาลญี่ปุ่นระบอกโลกชินโซอาเบะก็บานสำรัจเจงลุย2,200ล้านดอลลาร์ไอ้กรมหุ้นญี่ปุ่นเนี่ยเรื่องมูลฐานโรงจักรระบอกเก๋เจงปีศกเจน